ដើម្បីអាចលក់បានអ្នកនរនេះត្រូវជួបអតិថិជនយ៉ាងតិច10នាក់តើ10នាក់នឹងបានជួបមែនអត់ការធ្វើទីផ្សារឲ្យនឹងលក់ទីផ្សារគឺជាកន្លែងដែលពួតប្រជែងអត់មានដែនកំណត់ទេបើសិនជាបងប្អូនអ្នកនរលក់បានទៅតែទីផ្សារល្អលក់បាននៅពេលដែលទីផ្សារអត់ល្អអានឹងជារឿងទូទៅហើយតែក្នុងនាមជាអ្នកថ្នាក់ដឹកនាំដែលមានប្រសិទ្ធភាពមួយរូបតើបងប្អូនអរគ្នាអាចកែពីអត់ល្អទៅល្អដោយរបៀបម៉េចហើយរក្សាជំហរឲ្យខ្លាំងនៅពេលដែលទីផ្សារល្អដោយរបៀបម៉េចចុងក្រោយបំផុតបងប្អូនអរគ្នាចាប់អារម្មណ៍បន្តិចថាលក់គឺលេខឧទាហរណ៍ដោយខ្លីដើម្បីអាចលក់បានអ្នកនរនេះត្រូវជួបអតិថិជនយ៉ាងតិច10នាក់តើ10នាក់នឹងបានជួបមែនអត់អរ៉េហើយជួប10នាក់ហើយយើងដាក់សំណើទៅឲ្យពួកគាត់5តើបានដាក់ទៅ5នឹងហើយនៅអញ្ចឹងម៉ោងនេះបងប្អូនអរគ្នាមិនមែនជាការដាក់សម្ពាធទេជាពិសេសបងប្អូនអរគ្នាដែលជាម្ចាស់អាជីវកម្មសូមតាមដានវាស់វែងតួលេខឲ្យបានល្អបំផុត